ោះសបិននៅក្នុងនៅក្នុងនៅក្នុងទនុបអាតោអាតោរួមចិត្តកកអាតោអាតោអាតោអាក្បៃរួមចិត្តអាតោអាក្បៃរួមចិត្តដល់80គីឡូដល់ក្បាលឡើងរថយន្តឡើងរថយន្តទៀងអឹបណែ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 ស្អាតមកមកមកអង្គុយនេះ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 ច្បាស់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 គាត់មានបងណែអីទេតែឆ្នាំមានយូរហើយដល់ទៅទឹករត់ថ្ងៃរត់ពងអីទេអង្គុយណែអីសត្វពេជ្រសត្វពេជ្រនេះហ่าសត្វសត្វសត្វពេជ្រអាគេតាមកទៅទៅមានពីតាមានពីតាទៅទៅមកមែនស្ទូចទៅដូចដោយសាច់ក្បីទេអឺគន់ត្រឡប់ហើយទៅវិញបារម្ភស្អាតយាយញ៉ៃហ៎អត់ម៉ែនេះមិនញ៉ាំចឹងចាញ់ណាអេទៅទូតិចមែនដល់ដាក់ផាច់ទៅលើចុះអូទូតិចពាក់ប៉ាឡងមកទៅទូឯកូនវាបានឲ្យទូនេះនោះលឺដែរហ្នឹងវាលដែរហ្នឹងណាផាច់ដែរទៅនោះវិញវត្តអោះទេសភាពព្រៃលិចទឹកព្រៃសរខវ័នញាតិញោមនេះមានកោះមានភ្នំមានដើមឈើលិចទឹកងាប់ត្រង់ត្រាងអូទេសភាពស្អាតណាស់ញោមផ្លូវគឺដំណើរនៃទេសចរបែបសម្បត្តិធនធានធម្មជាតិយើងនៅទឹកដីខេត្តដ៏មានជ័យញាតិញោមនេះអូយស្អាតណាស់អត់ណាស់ទាំងណាគេចាប់ទៀមមកតើគេលោតអាហើយតាទាំងណាអានេះឧបានហ្នឹងលោតតាមតែណាមួយទំនេរមលេងទឹកនោះដាក់អានឹងដើមនោះលុតភ្លិញភ្លិញនោះអត់ទៅហើយដើម
យ៉ាប៉ះឈើចង់លេងទឹកឲ្យឡើងលោតផ្លុងផ្លុងលោតភ្លិងយកទៅទឹកដាក់កោហ៎បាទអីគេចាំត្រង់នេះចាំយូរនេះគឺទេសភាពអតោដងចិត្តអូតំបន់ព្រៃទឹកអតោដងចិត្តនៅខេត្តរតនគិរីថ្ងៃទី8ខែ6ឆ្នាំ2020នេះគឺទេសភាពញោមទេសភាពព្រៃលិចទឹកនៃអតោដងចិត្តអមិនជ័យនៅក្នុងដីព្រៃសរខវ័នយុវកស្រី
ទេសភាពអតតដងចិត្តនេះ